បាទនេះឥឡូវនេះអ៊ំអ៊ំអ៊ំហៅបាទគាត់មកអញ្ជើញមកមើលអឺឈើនៅខាងអឺវត្តអឺពោធិហាន់ជីលើបាទដែលមានគណៈកម្មការណាអឺលោកពូណា បាទបាទ បាទនៅខាងគណៈកម្មការខាងអឺទូកអឺខាងវត្តហាន់ជីលើហ្នឹង ហាន់ជីលើ ហើយដល់ត្រូវធ្វើហ្នឹងអ៊ំអឺធ្វើប៉ុន្មានដែរអ៊ំណា ចំណុចធ្វើហ្នឹង បាទបាទ យើងធ្វើ5នាក់ អត់ទេថាទូកហ្នឹងធ្វើប៉ុន្មានដែរអ៊ំក្នុងវត្តហ្នឹងតែប៉ុន្មានដែរធ្វើហ្នឹងធ្វើទូកពីរឬទូកមួយ ធ្វើទូកពីរក៏តែធ្វើមួយម្ដង អូធ្វើមួយម្ដង បាទបាទបាទធ្វើមួយម្ដង អញ្ចឹងនេះយើងបានយកក្តារសាបមកអស់ហើយណា បាទក្តារសាបយកមកអស់ បាទមកឈើនៅក្នុងនោះស្អាតណាស់បាទឈើនេះបាទពុកម៉ែបងប្អូនបានឃើញយកទៅយកមកក្នុងវត្តនេះគឺស្អាតមែនទែនបាទខាងនេះណាហងណាបាទយើងនឹងបានជួបបាទជាមួយនឹងអ៊ំហៅទៀតបាទនៅពេលដែលថ្ងៃសៅរ៍អាទិត្យខ្ញុំទន្លេឬក៏ពេលដែលគាត់ធ្វើចាប់ដើមធ្វើទូកនៅក្នុងវត្តណាបាទខ្ញុំនឹងចាប់ដើមសម្ភាសគាត់បន្ថែមទៀតដែលសម្រាប់តែពុកម៉ែបងប្អូនបាទចង់សួរមានសំណួរអីពាក់ព័ន្ធនឹងការធ្វើទូកអាចសួរសំណួរបានបាទអញ្ចឹងសូមអរគុណបាទសូមធ្វើវីដេអូតែខ្លីប៉ុណ្ណេះទេបាទអញ្ចឹងរងចាំវីដេអូក្រោយៗទៀតបាទសូមអរគុណសូមជម្រាបលាបាទ។